ជាងកិច្ចបន្តខ្ញុំបានសូមគោរពអញ្ជើញលោកបណ្ឌិតលេងសុភិបប្រធានសមាគមអ្នកលោកអសតកម្ពុជានិងជាប្រធានសមាគមសហព័ន្ធវិទ្យុគិនមេតាអញ្ជើញធ្វើរបាយការណ៍និងសន្និសីទស្វាគមន៍ជូនអង្គពិធីសូមគោរពជើងជាបឋមសូមគោរពអាដាមបាជិតវងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញជាទីគោរពដ៏ពុកពុកអាដាមលោកពទាវលោកអញ្ញាលោកលោកស្រីដែលមានកញ្ញាឈៀវកិត្តិយសនិងសហការទាំងអស់ជាទីគោរពរបានថ្ងៃនេះជាថ្ងៃប្រកបទៅដោយសេចក្តីសោមនស្សរីករាយក្រៃលែងដែលសមាគមអ្នកលោកអសតកម្ពុជាសហការបច្ចេកទេសជាមួយមន្ត្រីសុខាភិបាលរាជធានីភ្នំពេញដោយមានការគាំទ្រពីរដ្ឋបាលរាជធានីភ្នំពេញនិងក្រសួងសុខាភិបាលបានរៀបចំប្រារព្ធពិធីបិទវគ្គបណ្ដុះបណ្ដាលមូលដ្ឋានសម្រាប់អ្នកលោកអសតតាមអសតដ្ឋានតាមរៀបខ្ញុំឲ្យគណៈគ្រប់គ្រងវគ្គខ្ញុំបានសូមគោរពនឹងអនុញ្ញាតពីការជួលនៅរបាយការណ៍លទ្ធផលវគ្គបណ្ដុះបណ្ដាលជួលគណៈអធិបតីជាកិត្តិយសឯកឧត្តមលោកជំទាវលោកអញ្ញាលោកលោកស្រីដែលមានកញ្ញាដែលជួយចូលរួមបិទវគ្គបណ្ដុះបណ្ដាលដ៏មានសារៈសំខាន់នេះថ្ងៃនេះដូចខាងក្រោម1អំពីគោលបំណងវគ្គបណ្ដុះបណ្ដាលបឋមទៅក្នុងគោលបំណងបង្កើននូវចំណេះដឹងដល់អាជីវករលោកអសតនិងដើម្បីឆ្លើយតបទៅនឹងគោលការណ៍អនុវត្តល្អក្នុងសេវាកម្មអសត GPP របស់ក្រសួងសុខាភិបាលហើយជាការយកចិត្តទុកដាក់គិតគូរពីសុខភាពសុខភាពប្រជាពលរដ្ឋក៏ដូចជាការបង្ការគ្រោះថ្នាក់ជាយថាហេតុបណ្ដាលចេញអំពីការប្រព្រឹត្តអសត់ខុសក្នុងលក្ខណៈមួយចូលរួមអភិវឌ្ឍធនធានមនុស្សដើម្បីបម្រើវិស័យសុខាភិបាលសម្ដៅពង្រឹងសេវាសុខាភិបាលឲ្យកាន់តែប្រសើរទាំងចំណេះដឹងនិងចំណេះធ្វើនៅតាមបណ្ដាមូលដ្ឋានអាជីវកម្មសេវាសុខភាពនានាពង្រឹងសុខភាពជំនាញវិជ្ជាជីវៈនៅក្រមសីលធម៌វិជ្ជាជីវៈជួនដល់សហការដែលនឹងខ្លាចជាអ្នកបម្រើសេវាសុខភាពផ្ទាល់ជាមួយប្រជាពលរដ្ឋតាមចំណេះដឹងនិងចំណេះធ្វើបន្ថែមសម្រាប់ការយកចិត្តទុកដាក់ធ្វើការប្រឆាំងជាមួយបន្តនៅតាមមូលដ្ឋានអាជីវកម្មសេវាកម្មសុខភាពរបស់ខ្លួនជាបន្តទៀតធ្វើយ៉ាងណាឲ្យមានសេវាសុខភាពនៅគ្រប់ទីកន្លែងឆ្លើយតបបានប្រជាជនដែលកើតឡើងឥតឈប់ឈរនៅការចូលរួមអបអរសាទរចលនាប្រឡងប្រណាំងបម្រើសេវាសុខភាពល្អចូលរួមផ្សព្វផ្សាយនៅច្បាប់និងគោលនយោបាយនានារបស់ក្រសួងសុខាភិបាលដល់អ្នកផ្ដល់សេវាសុខភាពជូនប្រជាជនកម្ពុជា2អំពីរយៈពេលនៃទីកន្លែងវគ្គបណ្ដុះបណ្ដាលបានប្រព្រឹត្តទៅតាមកម្មវិធីនៃទីកន្លែងដូចខាងក្រោមវគ្គបណ្ដុះបណ្ដាលមូលដ្ឋានសម្រាប់អ្នកទូអសតតាមអសតឋានបានប្រព្រឹត្តទៅរយៈពេល5ខែចាប់ពីថ្ងៃទី21ខែឧសភាឆ្នាំ2016រហូតដល់ថ្ងៃទី21ខែតុលាឆ្នាំ2016នៅសមាគមអ្នកលោកអសតកម្ពុជារងមុខវិជាសម្រាប់ធ្វើការបណ្ដុះបណ្ដាលរួមមានផ្នែកវិទ្យាសាស្ត្រនិងអសតសាស្ត្រសព្វសិនតាមមានសារៈសំខាន់និងសារៈប្រយោជន៍សម្រាប់អាជីវករអ្នកលោកអសតទាំងអស់3អំពីគ្រូអទេសគ្រូអទេសដែលមកពីមន្ទីរសុខាភិបាលរាជធានីភ្នំពេញលោកវិជាបណ្ឌិតតំបណ្ណាបង្រៀនមុខវិជ្ជាអានាតូមីលោកវិជាបណ្ឌិតស៊ុងសរុងបង្រៀនមុខវិជ្ជាស៊ីមយ៉ូឡូជី
លោកស្រីសាស្ត្រាចារ្យទៀតកំឆាបង្រៀនមុខវិជ្ជាកេះខ្ញុំលោកស្រីអសតកានៃអលោកអសតកានៃសុំរិទ្ធបង្រៀនមុខវិជ្ជាកេះខ្ញុំលោកស្រីអសតកានៃគុនសារ៉េបង្រៀនមុខវិជ្ជាហ្វាមកូឡូជីលោកស្រីអលោកអសតកានៃហេតប្រុសបង្រៀនមុខវិជ្ជារីកូលេសនលោកស្រីអសតកានៃបើចន្ទីបង្រៀនមុខវិជ្ជាកាលនិកលោកស្រីអសតកានៃយ៉ាងម៉ាឡៃបង្រៀនមុខវិជ្ជាកាលនិក4មន្ទីរអំពីសខាកាសខាកាដែលចូលរួមម្ដងម្ដងរួមមានម្ចាស់អ្នកគ្រប់គ្រងទូទៅអ្នកលក់អសតអ្នកកំណាមូលដ្ឋានអាជីវកម្មលក់អសតអាហារបំពន់សុខភាពអ្នកគ្រឿងសម្អាងក្នុងរាជធានីភ្នំពេញនិងនាមទៅតាមបណ្ដាខេត្តមួយចំនួនចូលរួមផងដែរវគ្គម្ដងម្ដងមូលដ្ឋានសម្រាប់អ្នកលក់អសតតាមអសតឋានវគ្គទី2នេះមានសខាកាចូលរួមសរុបប្រមាណ391អ្នកអ្នកស្រី246អ្នក5អំពីលទ្ធផលវគ្គបណ្ដុះបណ្ដាលនេះបានបញ្ចប់ដោយជោគជ័យតាមការគ្រោងទុកនិងទទួលបានលទ្ធផលដូចខាងក្រោមវគ្គទី1វគ្គទី1បណ្ដុះបណ្ដាលមូលដ្ឋានសម្រាប់ពលរដ្ឋអសតតាមអសតដ្ឋានក្រោយការសិក្សាជាលទ្ធផលយើងឃើញសិក្ខាកាមចំនួន262នាក់ទទួលបានលទ្ធផលល្អហើយរៀបចំវិធីចែកវិញ្ញាបនបត្របញ្ជាក់ការសិក្សានៅថ្ងៃទី26អាម៉ាថ្ងៃទី16ខែកក្កដាឆ្នាំ2016នៅសណ្ឋាគារអ៊ីម៉ាមូរីរាជធានីភ្នំពេញក្រោមធិបតីទៀបអាយដាមបណ្ឌិតអៀងកូឌីអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញតំណាងឲ្យគង់ពោះអាយដាមបានសាជាតិរងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញដែលមានអ្នកចូលរួមប្រមាណជាង500នាក់វគ្គទី2វគ្គបណ្ដុះបណ្ដាលមូលដ្ឋានសម្រាប់អ្នកលក់អសតនៅតាមអសតឋានក្រោយការសិក្សាលទ្ធផលយើងឃើញថាសខាកម្មចំនួន391នាក់ទទួលបានលទ្ធផលល្អហើយរៀបចំវិធីចែកវិញ្ញាបនបត្របញ្ជាក់ការសិក្សានៅថ្ងៃទី21ខែមេសាឆ្នាំ2017នៅសាលសាលានិកភ្នំពេញក្រោមអធិបតីភាពកំពង់ពោះអាដាមប៉ាសជាតិវងអភិបាលនៃគណៈអភិបាលនិកភ្នំពេញដែលមានអ្នកចូលរួមប្រមាណជាង400នាក់តាមនាមឲ្យគណៈគ្រប់គ្រងវគ្គបណ្ដុះបណ្ដាលនិងសិក្ខាកាមនៃវគ្គបណ្ដុះបណ្ដាលទាំង2វគ្គខ្ញុំសូមគោរពថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមប្រធានគណៈអធិបតីគណៈអធិបតីភៀបកតយុឯកឧត្តមលោកជំទាវលោកកញ្ញាលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលបានជ្រាបឱកាសនិងចំណាយពេលដ៏មានតម្លៃចូលរួមក្នុងពិធីបន់វគ្គនាថ្ងៃនេះឆ្លៀតក្នុងឱកាសនេះផងដែរខ្ញុំសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះអាជ្ញាធរដែនដីគ្រប់ជាន់ថ្នាក់ដែលបានគាំទ្រនិងសហការជាពិសេសម្ចាស់អាជីវកម្មអ្នកគ្រប់គ្រងទូទៅអ្នកលក់អសតនិងតំណាងមូលដ្ឋានអាជីវកម្មទាំងអស់ដែលមានអាហារបំពន់និងគ្រឿងសម្អាងក្នុងរាជធានីភ្នំពេញខ្ញុំសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះអាដាមប៉ាសជាតិវងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញដែលអនុញ្ញាតឲ្យមានការបន្តបន្តវគ្គបណ្ដុះបណ្ដាលនេះបន្តទៅទៀតដើម្បីឲ្យសិក្ខាកាមទាំងអស់ទទួលបាននូវចំណេះដឹងបទពិសោធន៍ថ្មីថ្មីស្ដីអំពីការប្រើប្រាស់និងការគ្រប់គ្រងអសុខសម្រាប់ជាតុនក្នុងការអនុវត្តការងារបម្រើសេវាសុខភាពឲ្យទទួលបានមានប្រសិទ្ធភាពខ្ពស់ហើយជួយមកឲ្យគណៈនៃការគ្រប់គ្រងវគ្គតាំងពីការចាប់ផ្ដើមរហូតដល់ចប់សូមអនុញ្ញាតពួកអាដាមលោកជំទាវការខុសឆ្គងបន្តិចបន្តួចដល់ប្រការណាមួយដែលខ្ញុំជាក្មេងខ្ចីក្នុងការដឹកនាំលើកនោះនៃសកម្មភាពឬក៏ពាក្យសម្ដីដល់ប្រការណាមួយសូមមេត្តាជួយយល់និងអធិស្ឋានជាទីបញ្ចប់ខ្ញុំសូម
ជាទីបញ្ចប់ជួបមកឲ្យគណៈគ្រប់គ្រងវគ្គខ្ញុំសូមជូនពរប្រសិទ្ធពរជ័យសេរីសុខស្ដីជូនអាដាមប្រធានគណៈអធិបតីគណៈអធិបតីភៀវកតយុអាដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញានិងសខាកម្មទាំងអស់ជួបនៅពុទ្ធពរបវរមហាប្រសើរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគៀនគៀនឡើងសូមបវរសាទរ